ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំជូនជាមួយនឹងភេសជ្ជៈមួយដែលវាល្អចំពោះសុខភាព គឺសុខភាពស្បែកយើង ដែលវាផ្សំចេញពីតែបៃតងជាមួយនឹងក្រូចឆ្មាពណ៌លឿងដែលតែបៃតងនេះគឺល្អចំពោះសុខភាពស្បែកហើយជាមួយនឹងក្រូចឆ្មាលឿងដែលមានសម្បូរទៅដោយវីតាមីន C ក៏វាល្អចំពោះសុខភាពស្បែកយើងដូចគ្នាផងដែរចាហើយចំពោះភេសជ្ជៈមួយនេះក្រៅពីសុខភាពស្បែកហើយ គឺវាជួយការពារនៅជំងឺផ្ដាសាយអញ្ចឹងសម្រាប់ភេសជ្ជៈនេះគឺវាញ៉ាំល្អមែនតើក្នុងរដូវត្រជាក់ដែលចាប់ផ្ដើមចុះត្រជាក់អញ្ចឹងណាចាហើយតែបៃតងហើយជាមួយនឹងក្រូចឆ្មាទឹកឃ្មុំគឺល្អមែនតើបងប្អូនសម្រាប់អឺយើងការពារជំងឺផ្ដាសាយឬក៏ដូចជាអ្នកដែលគាត់ផ្ដាសាយហើយគាត់អាចញ៉ាំអាហ្នឹងទៅវាជួយឲ្យអាការៈយើងនឹងកាត់បន្ថយបានអញ្ចឹងបងប្អូនកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នានៅផ្ទះណាចាញ៉ាំបានទាំងរសជាតិឆ្ងាញ់ព្រមទាំងបានទាំងសុខភាពល្អផងដែរអរគុណច្រើនជំរាបលា។